ូមគោរពនិងជម្រាបសួរទៅដល់លោកពូអ្នកមីងលោកឪពុកអ្នកម្ដាយតែងតែរស់នៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសនេះគឺជារូបភាពវីដេអូឃ្លីបមួយដ៏ខ្លីដែលថតចេញពីតារាសាគរនៃខេត្តកោះកុងនៃប្រទេសកម្ពុជាយើងសូមជម្រាបដល់លោកឪពុកអ្នកម្ដាយទាំងឡាយដែលមានបំណងចង់មកទស្សនាប្រទេសកម្ពុជាក៏ដូចជាតាមបណ្ដាខេត្តនានានៃប្រទេសក៏ដូចជាភូមិស្រុកទាំងឡាយក៏អាចទំនាក់ទំនងមកកាន់ខ្ញុំបាទដោយផ្ទាល់បានដែលមានបម្រើជូននៅសេវាដឹកអ្នកដំណើរទូទាំងប្រទេសជាមួយនឹងរថយន្តទំនើបជាមួយនឹងតម្លៃសមរម្យអាចទំនាក់ទំនងមកកាន់យើងខ្ញុំផ្ទាល់តាមរយៈ Cambodia in Comfort ឬមួយក៏ទូរស័ព្ទលេខ011 5833 36សូមអរគុណបាទ